ដើម្បីឲ្យសុខភាពល្អទី1យើងហាត់ប្រាណឲ្យបាន1ម៉ោងអានេះទម្លាប់របស់ខ្ញុំឯណាបាទទី2យើងត្រូវផឹកទឹកឲ្យគ្រប់គ្រាន់ទឹកហ្នឹងផឹកមុនម៉ោងហាត់ប្រាណមានន័យថាពុះទទេឲ្យបាន1លីត្របាទហើយមួយថ្ងៃយើងផឹកឲ្យបាន3ទៅ3លីត្រកន្លះបាទអញ្ចឹងទី1គឺហាត់ប្រាណឲ្យបាន1ម៉ោងយ៉ាងតិចបាទទី2ផឹកទឹកពេលពុះទទេនិងរហូតដល់ល្ងាចបាទឲ្យបាន3ទៅ3លីត្រកន្លះអឺទី3បាទហូបបន្លែឲ្យច្រើនតាមដែលអាចធ្វើទៅបាន7ទៅ80%គឺបន្លែសុទ្ធបាទហើយនឹងអឺក្នុងនោះមានផ្លែឈើរបស់ខ្មែរដែលជាផ្លែឈើមិនផ្អែមបាទហើយវាជួយឲ្យសុខភាពយើងល្អបាទជាពិសេសនេះអឺផ្លែខ្វិតនេះបាទផ្លែខ្វិតនេះល្អសម្រាប់សុខភាពខ្លាំងណាស់ណាបាទជួយបាន10 20មុខបាទជួយជំងឺទឹកនោមផ្អែមបេះដូងសម្ពាធឈាមល្អចុះជាតិស្ករបាទជាតិខ្លាញ់បាទមានកាកសរសៃជួយបេះដូងបាទជួយបានច្រើនអានឹងផ្លែឈើខ្មែរហើយមួយទៀតនេះម្នាស់បាទម្នាស់នេះក៏ល្អដែរអញ្ចឹងណាអានឹងផ្លែឈើខ្មែរនេះបន្លែទេសខ្ញុំហូបមួយម៉ាត់មួយម៉ាត់ឲ្យមើលសិនហើយចាំហូបយកបណ្ដោយបាទទេសមានអាក្រហមមានអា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 នេះដូចវាលឿងបាទអានេះលឿងសុតបណ្ដោយបាទដល់នៅហូបម៉ាត់ម៉ាត់អានេះខៀវបាទនេះមន្ទីរផ្លោកយើងបាទអាក្រហមនេះពូជបរទេសទេបាទពូជបរទេសអញ្ចឹងណាបាទនេះអានេះអាខៀវអញ្ចឹងបន្លែយើងហូបបាន70ទៅ80%គឺបន្លែអាហ្នឹងទីទីទី2ហើយទី3ជាក់បាញ់ហើយបាទទី4ការរស់នៅកុំឲ្យចំណែនអ្នកដតីធ្វើចិត្តឲ្យស្ងប់ស្រឡាញ់ជីវិតស្រឡាញ់ខ្លួនស្រឡាញ់ចិត្តស្រឡាញ់គំនិតរបស់យើងហ្នឹងបាទនេះការ៉ុតការ៉ុតនេះហូបបានតែឆៅទេបើឆ្អិនអ្នកលើកជាតិស្ករហូបអត់បានទេវាមានជាតិស្ករ